ស្វាគមន៍មកកាន់ Flash New on Drachien តើអាចទៅរួចដែរឬទេកងកម្លាំងប្រដាប់អាវុធរបស់ប្រធានាធិបតីបេដងដៃវ៉ូឡូឌីមៀសាលែនស្គីកំពុងតែเตรียมខ្លួនលើកនេះទៅកាច់បំបាក់ថ្មុំទេហេររបស់ប្រធានាធិបតីសម្ដីមត់ចត់ហ៊ានវ៉ាឡាឌីមពូទីនទៅដល់តំបន់ក្រីមៀតែម្ដង ពលគឺមានផែនការវិទដណ្ដាំយុគឧបទ្វីបមួយនេះមុខវិញនៅក្នុងឆ្នាំ2023ខែមកនេះលោកមីកៃដែលជាអតីតមេបញ្ជាការកងទ័ពអាកាសរបស់អ៊ុយក្រែនបានប្រាប់កាសែត Economist របស់ចក្រភពអង់គ្លេសថា ប្រតិបត្តិការវាយកគ្រាមីមកវិញនឹងជាប្រតិបត្តិការមិនធម្មតាប្រូអ៊ុយក្រែននឹងវាយ៉ាងសន្ធប់ដោយប្រើទាំងតបថ្មជើងតបសមុទ្របូករួមទាំងការវាប្រហារតាមផ្លូវអាកាសផងក្នុងនោះក៏មានប្រើប្រាស់ដ្រូនផងដែរហើយដូចនេះបើទោះបីជាតបរុស្ស៊ីមានថ្មធំប៉ុណ្ណាក៏ដោយក៏ទៅតែបាក់ដែរនៅពេលនោះអតីតមេតបរូបនេះបានបន្តថាយើងនឹងធ្វើឲ្យមានការភ្ញាក់ផ្អើលម្ដងទៀតប៉ុន្តែទោះបីជាយ៉ាងណាលោកមីកៃដែរអះអាងថាខ្លួននៅតែជាបុគ្គលដ៏សំខាន់ ក្នុងតំបន់អ៊ុយក្រែននោះបានទទួលស្គាល់ថាកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនត្រូវតែខិតខំដើម្បីឈ្នះក្នុងសមរភូមិជាច្រើនទៅទៀតសិនមុនឈានមកកាត់គូរឿងលើកនេះទៅកម្ចាត់ទ័ពរុស្ស៊ីនោះ ពីមុនលោកប្រធានអ្នកតបតីវ្លាឌីមៀពូទីនធ្លាប់បានលើកឡើងហើយថាទីបំផុតអ៊ុយក្រែនប្រកាសជារៀបចំផែនការដើម្បីវាប្រហារលុបឧបទវៈក្រីមៀនិងដំបុនដិនបាសហើយនេះគឺជាហេតុដែលនាំឲ្យលោកចេញបញ្ជាឲ្យមានប្រតិបត្តិការយោធាពិសេសនៅក្នុងឆ្នាំ2022នេះគណៈលេខលើថាអ៊ុយក្រែនត្រៀមវាយកក្រីមៀមកវិញនៅក្នុងឆ្នាំ2023កាសែតមួយរបស់ប៉ូឡូនបានអះអាងថាមានតាហានស៊ីឈ្នួលមកពីប៉ូឡូនប្រហែលជា1200នាក់ឯណោះបានបាត់បង់ជីវិត ពេលមកជួយអ៊ុយក្រែនទល់ជាមួយនឹងរុស្ស៊ីដែលនេះឆ្លោះបញ្ចាំងឲ្យឃើញថាទបអ៊ុយក្រែនដ៏តេយទៀតក៏បាត់បង់ជីវិតមិនស្ទើនោះដែរហេតុដូច្នេះមានតែរងចាំមើលទេថាតើពួកគេអាចឆ្ងោកផុតរដូវរងានេះហើយបោះចំហ៊ានទៅយុគឧបទ្វីបក្រមីលដោយបំងដាក់ឬក៏យ៉ាងណា បងការណាតូបានលើកឡើងថារុស្ស៊ីកំពុងតែប្រាស្រ័យរងារងាជាអាវុធនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនគណៈលោកប្រធានាធិបតីវ៉ូឡូឌីមៀសាលែនស្គីបានពមៀនថារុស្ស៊ីកំពុងតែត្រៀមបាញ់មីស៊ីលវីប្រហារមកលើហេដ្ឋារចនាសម្ព័ន្ធធម្មពលនិងហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់ទៀតរបស់អ៊ុយក្រែននៅក្នុងសប្តាហ៍នេះ លោកគូម៉ាស់ដែលជារដ្ឋមន្ត្រីក្រសួងកាពារទេអេស្តូនីបានចូលរួមជាមួយសមាភិកគីមកពីប្រទេសចំនួន6ផ្សេងទៀតធ្វើដំណើរមកកាន់អ៊ុយក្រែនដោយផ្ទាល់កាលពីថ្ងៃច័ន្ទនៅក្នុងក្បួនប្រតិភូធំបំផុតមិនធ្លាប់មានដើម្បីបង្ហាញជំហរជួយអ៊ុយក្រែនហាយឆ្លងពីរបាក់នៅក្នុងរដូវរងាលោកបានមានប្រសាសន៍នៅក្នុងទីក្រុងគីវថារុស្ស៊ីកំពុងតែប្រាសម្រតសន្តិសុខធម៌ពលស៊ីវិលជាអាវុធហើយហើយនេះគឺពិតជារឿងដ៏គួរឲ្យអា ማ បំផុត ដោយឡែកសម្រាប់ឲ្យលោកយ៉នស្ទើទិនប៊ឺកអគ្គលេខាធិការអង្គការ NATO វិញបានមានប្រសាសន៍ថាលោកប្រធានាធិបតីវ្លាឌីមៀពូទីនមានបំណងប្រាថ្នាព្រិលតកកដើម្បីជាប្រយោជន៍សម្រាប់លោកមិនគ្រាន់តែជាប្រយោជន៍សម្រាប់សមរភូមិទេ ប៉ុន្តែវាក៏ជាប្រយោជន៍សម្រាប់ប្រជាឆັງអ៊ុយក្រែនផងដែរពលបាននិយាយឲ្យចំទៅលោកវ្លាឌីមៀពូទីនកំពុងតែព្យាយាមប្រារព្ធរដូវរងារដើម្បីជាអាវុធប្រជាឆັງអ៊ុយក្រែនតែម្ដងហើយនេះគឺជាហេតុដែលសម្ព័ន្ធមិត្តរបស់ NATO ត្រូវតែបង្កើនការគ្រប់គ្រងដល់អ៊ុយក្រែនសូមបញ្ជាក់ថាឥឡូវអាកាសធាតុនៅអ៊ុយក្រែនកំពុងតែចោះទៅជាក់ខ្លាំងហើយហើយអាចទៅជាក់រហូតដល់ -11 អង្សាទេមិនដល់មួយសពាដាទៀតនោះទេ វាមានក្រុមឡាំងបានលើកឡើងថារោងចក្រធមពុលនៅខ្លេអាននៅซาโปរេសៀននេះជាភាកខាងត្បូងប្រទេសអ៊ុយក្រែនគឺស្ថិតក្រោមការគ្រប់គ្រងរបស់រុស្ស៊ីនៅឡើយទេហើយរុស្ស៊ីនឹងបន្តគ្រប់គ្រងតំបន់នេះតទៅមុខទៀតបន្ទាប់ពីម न्त्री អ៊ុយក្រែនអះអាងថា กองกําลังรัสเซียកំពុងតែត្រៀមខ្លួនចាក់ចែងពីតំបន់នេះហើយកាលពីថ្ងៃអាទិត្យប្រធានក្រុមធម្មពលនុយក្លេអាដែលគ្រប់គ្រងដោយរដ្ឋអ៊ុយក្រែនបានលើកឡើងថាមានសញ្ញាបង្ហាញថាកងកម្លាំងរុស្ស៊ីប្រហែលជាត្រៀមខ្លួនចាក់ចែងពីរោងចក្រនុយក្លេអាដល់ធម៌បផតនៅรอบមួយនេះហើយប៉ុន្តែថ្ងៃច័ន្ទនេះលោកដេមីត្រីប៉ាសកូវអ្នកនាំពាក្យវិមានក្រំឡាំងបានចេញមកបកស្រាយថាគ្មានរឿងនោះកើតឡើងនោះឡើយហើយកុំសង្ឃឹមថារឿងនោះកើតឡើងអីសោះសូមបញ្ជាក់ថាអ៊ុយក្រែននិងរុស្ស៊ីដែលសិតតែធ្លាប់រោងកាកជួយ ចាប់ដោយសត្តៈឧបត្តវហេត្នុយក្លេអាដោអក្រកបំផុតលើលោកនៅក្នុងដំបន់ឈឺណឺវិលកាលពីឆ្នាំ1986នោះបានចោតប្រក័នគ្នាទៅវិញទៅមកជុំវិញរឿងគ្រាប់ប្លងមុខលើរោងចក្រធម្មពុលនៅក្លេអាសាពូរេសៀ លោកយុនសាក់យុលប្រធានាធិបតីកូរ៉េខាងត្បូងបានពមៀនខ្លាំងខ្លាំងថាបាល់កូរ៉េខាងជើងនៅតែចេះសាក់លបងក្របបែកនួយក្លេអាននោះកូរ៉េខាងត្បូងនឹងរួមដៃជាមួយនឹងសម្ពាធអម្រឹតឆ្លើយតបវិញនៅក្នុងទ្រង់ត្រីធំមិនធ្លាប់មាននោះឡើយ។ នៅក្នុងកិច្ចសំភារផ្ដាច់មុខជាមួយនឹងភ្នាក់ងារសារព័ត៌មានរយទើក៉បិថ្ងៃច័ន្ទលោកយុនក៏បានអំពាវនាវសុំឲ្យចិនដែលជាមហាមិត្តរបស់កូរ៉េខាងជើងបំពេញទំនួលខុសត្រូវរបស់ខ្លួនក្នុងនាមជាសមាជិកអាចន្ទ្រៃនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិផងដែរលោកប្រធាននាយកបដិកូរ៉េខាងត្បូងរូបនេះបានលើកឡើងបន្តថា ចិនប្រកាសជំមានសមត្ថភាពក្នុងការប្រាអតិពលរបស់ខ្លួនដើម្បីបញ្ចុះបបញ្ចូលទៅកូរ៉េខាងជើងហើយចិនគឺមានកតាបកិច្ចពាក់ព័ន្ធទៅក្នុងដំណើការនេះក្រៅពីនេះលោកយុនក៏បានគូបញ្ជាក់ផងដែរថាសកម្មភាពរបស់កូរ៉េខាងជើងអាចនាំឲ្យមានការបង្កើនថវិកាការពាជិត្រនៅក្នុងប្រទេសមួយចំនួនជុំវិញតំបន់នោះក្នុងនោះមានដូចជាជប៉ុនជាដើមហើយអាមេរិកក៏នឹងបញ្ជូនលិវិចចម្បាំងនិងយន្តហោះចម្បាំងមកបន្ថែមទៀតផងដែរ និងភ្លើងមកណាលៅនៅកោះហាវៃដែលជាភ្នំភ្លើងសកម្មធម៌បផត់លើโลกចាប់ផ្ដើមផ្ទុះជាលើកដំបូងកាលពីថ្ងៃកាពីថ្ងៃអាទិត្យបើគិតចាប់តាំងពីឆ្នាំ1984មកក្រោយស្ងប់ស្ងាត់ចិត40ឆ្នាំយោងតាមភ្នាក់ងារអង្គការពុទ្ធសាសនាសហរដ្ឋអាមេរិកបានឲ្យដឹងថាកំអែលដកក្រហមចិនចៅចាប់ផ្ដើមហូរចេញពីកំពូលភ្នំនៅម៉ោង11:30នាទីយប់ថ្ងៃអាទិត្យ ប៉ុន្តែវាមិនតត់បង្កគ្រោះថ្នាក់ដល់ពលរដ្ឋកោះ하 ਵਾਈ ដែលរស់នៅតាមជើងភ្នំនៅឡើយទេបើគិតរហូតមកដល់ពេលនេះអ្នកជំនាញខាងភ្នំភ្លើង២អ្នកនៅសហរដ្ឋអាមេរិកបានលើកឡើងថាស្ថានភាពផ្ទុះអាចអូសបន្លាយពេលជាច្រើនថ្ងៃឬក៏ច្រើនសប្តាហ៍តទៅមុខទៀតហើយដូចនេះវាអាចមានគ្រោះថ្នាក់បើគ្មានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ភ្នំភ្លើងម៉ាណាឡាវមានកម្ពស់4169ម៉ែត្រពី ниво មហាសមុទ្រ Pacific ហើយវាគឺជាផ្នែកនៃប្រជុំកោះដែលបង្កើតបានទៅជាកោះហាវ៉ៃសូមបញ្ជាក់ថាភ្នំភ្លើងនេះបានផ្ទុះលើកចុងក្រោយនៅខែមីនានិងខែមេសាឆ្នាំ1984សូមអរគុណសម្រាប់ការតាមដាន Flash New on Drachian